emoção. កីឡាករខ្សែប្រយុទ្ធភីរ៉េអេមេរិកអូបាមីយ៉ាងបានទុំលីកាតាធំធំពីរដែលនាំឲ្យខ្លួនដល់ថ្នាក់បដិសេធសំណើរបស់ក្លឹបបាត់ទាត់នេះមានបុនបាសេឡូណាកីឡាករខ្សែប្រយុទ្ធភីរ៉េអេមេរិកអូបាមីយ៉ាងកន្លងទៅនៅប៉ុន្មានសប្តាហ៍មុនធ្លាប់មានដំណឹងថាក្លឹបយក្សបាសេឡូណាចោទចារចង់បានរំលោភជូនពេលដែលការចោទចារគងត្រាថ្មីនៅក្នុងក្រុមបាត់ទាត់កំភ្លើងធំអាសេណលមិនទាន់សម្រេចបាន បរិវ័យ36ឆ្នាំបានបដិសេធការប្រទេសទៅកាន់ក្លឹបបាសេឡូណាហើយបានជ្រើសរើសផ្លូវបន្តកងត្រាថ្មីរយៈពេល3ឆ្នាំដែលអាចស៊ីថ្លៃពលកម្មប្រមាណ35ម៉ឺនផោនៅក្នុងមួយសប្តាហ៍នៅឯក្លឹបបាត់ទាត់កំភ្លើងធំអាសេណលបន្តទៀតទៅវិញពាក់ព័ន្ធទៅនឹងរឿងរ៉ាវនេះផងដែរអូបាមីយ៉ាងបាននិយាយប្រាប់ទៅកាន់សារព័ត៌មានស្កាយស្ពតថាពីរឿងដែលតែកចិត្តខ្ញុំឲ្យបន្តនៅទីនេះដំបូងនោះគឺគ្រូបង្វឹកលូមីកែលអា
ខ្ញុំយល់ឃើញថាបែបបទនៃការដឹកនាំរបស់គាត់គឺស័ក្តិសមទៅនឹងការលេងរបស់ខ្ញុំដែលនាំឲ្យខ្ញុំអាចអភិវឌ្ឍខ្លួនបាននិងកត្តាទី2នោះគឺក្តីស្រឡាញ់ដែលខ្ញុំទទួលបានពីអ្នកគាំទ្រនិងក្លឹបទាំងមូលដោយអ្នករាល់គ្នាពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ថាដូចជានៅផ្ទះរបស់ខ្ញុំអញ្ចឹងហេតុផលនេះហើយទើបខ្ញុំបន្តឈរជើងនៅទីនេះក្លាកូរបស់ក្រុមបាតតនៃមិនបុនបាសលណាម្នាក់គឺជាអ្នកជួយបញ្ចុះបញ្ចោឲ្យក្លាកូលូវីសវ៉ារេសផ្ទេទៅលេងនៅក្នុងក្រុមបាតតអាតលីតីកូម៉ាឌ្រីតក្លាកូខ្សែប្រយុទ្ធលូវីសវ៉ារេសបានសម្រេចការផ្ទេទៅកាន់ក្លឹបបាតតអាតលីតីកូម៉ាឌ្រីតនៅដីកដៅនេះដោយការផ្ទេនោះគឺមានការចូលរួមចំណែកពីសំណាក់ក្លាកូខ្សែប្រយុទ្ធអេនធូនីគ្រីស្មែនដែលបានជួយណែនាំក្លាកូសញ្ជាតិអ៊ុយរ៉ាកាយបន្ទាប់ពីបានចំណាយពេលជាច្រើនឆ្នាំជាមួយនឹងក្លឹបបាតតអាត្រីក្រហមសូក្លាកូអេនធូនីគ្រីស្មែនបាននិយាយប្រាប់រឿងជាច្រើនទៅកាន់លូវីសវ៉ារេសអំពីដំណើរការរបស់ក្លឹបនិងបរិយាកាសនៅទីនោះក្លាកូលូវីសវ៉ារេសបានយល់ច្បាស់អំពីភាពសំខាន់របស់ក្លាកូអេនធូនីគ្រីស្មែនអំឡុងពេលដែលក្លាកូខ្សែប្រយុទ្ធសញ្ជាតិបារាំងរូបនេះប្រកបអាជីពនៅក្នុងរដ្ឋធានីអេស្ប៉ាញដោយរូបគេគឺជាក្លាកូសំខាន់មួយរូបដែលលេងនៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលូដីហ្គូស៊ីម៉ែនគូបញ្ជាប្រណេថាម្ចាស់ពេលរង្វាន់ World Cup ឆ្នាំ2018បានចាប់ផ្ដើមសាងភាពលេចធ្លោនៅក្រោមការមកលេងជាមួយនឹងក្លឹបបាតតអាតលីតីកូម៉ាឌ្រីតហើយខ្លះទៅជាកីឡាករដែលបានប្រាក់ឈ្នួលថ្លៃបំផុតនៅទីនោះមុនពេលដែលសម្រេចការផ្ទេរមកកាន់ក្រុមបាតតនៃមិនបុនបាសេឡូណាអេម៉ូសិនក្លឹបបាតតបីសាច់ក្រហម Manchester United ហាក់គ្មានបំណងចង់លក់ចេញកីឡាករនៅក្នុងក្រុមម្នាក់នៅរដូវក្តៅនេះនោះទេបើទោះបីជាមានគេចាប់អារម្មណ៍ច្រើនក៏ដោយកីឡាករ Jesse Lingard ក៏នៅស្នាក់នៅទឹកដី Old Trafford បន្តទៀតខណៈដែលក្រុមបាតតបីសាច់ក្រហម Manchester United មានគម្រោងរក្សាកីឡាករខ្សែប្រយុទ្ធរូបនេះរហូតដល់ទីផ្សារដូវកីឡាករត្រូវបានបិទទ្វារជាសាយពេលវេលារបស់កីឡាករសញ្ជាតិអង់គ្លេសរំនេះមើលទៅហាក់កំពុងនឹងខិតជិតទៅដល់ទីបញ្ចប់នៃក្រុមបាតតបីសាច់ក្រហមបន្ទាប់ពីមានរដូវកាលដ៏គួរឲ្យខកចិត្តមួយដែលអាចសូម្បីចូលទីបានត្រឹមតែ3គ្រាប់ប៉ុណ្ណោះនៅក្នុងការប្រកួតទាំងអស់កាលពីរដូវកាលមុនមិនតែប៉ុណ្ណោះកីឡាករជេស៊ីលីនកាក៏ត្រូវបានគេដកឈ្មោះចេញពីបញ្ជីកីឡាករទាំង13រូបរបស់ក្រុមបាតតបីសាច់ក្រហម Manchester United ដើម្បីជួបប្រកួតទៅនឹងក្រុមបាតត Crystal Palace ផងដែរកាលពីថ្ងៃសៅរ៍សប្តាហ៍មុនកន្លងទៅនេះក្រៅពីបច្ចុប្បន្ននេះរូបគេត្រូវបានភ្ជាប់ទៅអ្នកដំណងយ៉ាងខ្លាំងជាមួយនឹងការផ្លាស់ប្ដូរទៅកាន់ក្រុមបាតតមွန်ក្លេមីថូតនហេមហតស្ពឺដើម្បីបានជួបជុំជាមួយអតីតក្រុមបង្វឹកលោកជូសេម៉ូរីញ៉ូវិញតែទោះបីជាជាណាក្រុមបាតតបីសាច់ក្រហម Manchester United ហាក់មិនមានបំណងចង់លូកកីឡាករជេស៊ីលីនកាត់ចេញនៅរដូវក្តៅនេះនោះទេនេះបើជឿទៅតាមរបាយការណ៍ចុងក្រោយមួយពីសារព័ត៌មាន Daily Mail ដែលបានបញ្ជាក់បន្ថែមទៀតផងដែរថាកីឡាកររូបនេះនឹងយល់ព្រមស្នាក់នៅក្លឹបបន្តទៀតបើទោះបីជាមិនសូវទទួលបានឱកាសចូលលេងក៏ដោយបាទទោះបីជាបានឆ្លងវីរុសកូវីដ19តែស្លាតាន់អ៊ីប្រាហ៊ីមូវិចនៅឆ្លៀតបង្ហោះសារយ៉ាងលយមួយនៅលើបណ្ដាញសង្គម Twitter កីឡាករខ្សែប្រយុទ្ធរបស់ក្រុមបាតត AC Milan នោះគឺកីឡាករស្លាតាន់អ៊ីប្រាហ៊ីមូវិចបានបង្ហាញអំពីប្រតិកម្មរបស់ខ្លួនជាមួយនឹងការបង្ហោះសារមួយនៅលើបណ្ដាញសង្គម Twitter ក្រោយពីបានធ្វើតេស្តរកឃើញឆ្លងវីរុសកូវីដ19ជាស្ដេចនៃយុទ្ធតាមសេចក្តីថ្លែងការណ៍មួយរបស់ក្លឹបបាតត AC Milan បានសរសេរថា
Ibrahimovic នឹងត្រូវដាក់ឲ្យនៅដាច់ដライពីគេនៅឯផ្ទះរបស់កីឡាករខ្សែប្រយុទ្ធរូបនេះបន្ទាប់ពីទទួលបានលទ្ធផលវិជ្ជមាននៃវីរុស COVID-19 ប៉ុន្តែទោះបីជាណាក៏ដោយកីឡាករខ្សែប្រយុទ្ធសញ្ជាតិស៊ុយអែរូបនេះបាននិយាយថាគេគ្មានចេញរោគសញ្ញាអ្វីនោះទេបន្ទាប់ពីបានធ្វើការបង្ហោះសារមួយនៅលើបណ្ដាញសង្គម Twitter ជាផ្លូវការរបស់ខ្លួនប៉ុន្តែប៉ុណ្ណោះស្លាតានបានសរសេរថាខ្ញុំបានធ្វើតេស្តអវិជ្ជមានកូវីដកាលពីម្សិលមិញប៉ុន្តែវាវិជ្ជមាននៅថ្ងៃនេះខ្ញុំគ្មានចេញរោគសញ្ញាអ្វីនោះទេកូវីដវាមានភាពខ្លាហានខ្លាំងណាស់ដែលចង់ប្រជែងជាមួយខ្ញុំខ្ញុំគិតខុសហើយអេម៉ូសិនចំណ loy របស់កីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo ផ្ទុយពីការរំពឹងទុកនៅពេលដែលកីឡាករខ្សែបម្រើមីរលីមចៃនិកសួរពាក់ព័ន្ធទៅនឹងក្រុមបាល់ទាត់នៃមេតបុនបាសេឡូណាតារាឆ្នើម Cristiano Ronaldo ពុំបានរារាំងកីឡាករមីរលីមចៃនិកសម្រាប់ការផ្ទេទៅចូលរួមជាមួយនឹងក្រុមបាល់ទាត់នៃមេតបុនបាសេឡូណានោះទេបើទោះបីជាកីឡាករខ្សែប្រយុទ្ធរូបនេះធ្លាប់ជាកីឡាករនៅក្នុងក្រុមបាល់ទាត់ Real Madrid ដែលជាគូប្រជែងរបស់ក្រុមបាល់ទាត់នៃមេតបុនបាសេឡូណាក៏ដោយមកចាប់ពីរង្វាន់ Ballon d'Or 5សម័យការរំនេះបានចំណាយពេលពីរដេការលេងរួមជាមួយនឹងកីឡាករមីរលីមចៃនិកនៅទីក្រុងតូរីនហើយកីឡាករខ្សែបម្រើសញ្ជាតិបូស្នីរំនេះបានសម្រេចការផ្ទេរទៅលេងនៅឯទឹកដីខេមនូជាថ្នូរនៃការនាំយកកីឡាករអាថើមេឡូមកចូលរួមនៅក្នុងក្រុមបាតាសេបង្កងស៊ូវិនទូវិញមុនពេលដែលផ្លាស់ទៅចូលរួមជាមួយនឹងក្រុមបាសេឡូណាកីឡាករខ្សែបម្រើវ័យ30ឆ្នាំបានសុំយោបល់ពីរ៉ូណាល់ដូប៉ុន្តែកំពូលនៃរកក្របល់សម្រាប់ក្រុមបាតាឌីម៉ាឌ្រីតរំនេះមិនបាននិយាយអ្វីដែលមិនល្អអំពីគូប្រកួត EL Clasico ជារបស់អតីតក្រុមរបស់ខ្លួននៅឡើយផ្ចាននេះបានថ្លែងប្រាប់ទៅកាន់សាព័ត៌មាន Mondo Deportivo ថាវាផ្ទុយគ្នាស្រឡះនៅពេលដែលក្រុមយ៉ាងសម្រេចរួយរាល់គាត់បានប្រាប់ខ្ញុំថាគាត់ពិតជារីករាយសម្រាប់ខ្ញុំដោយខ្ញុំគួរតែរីករាយនៅទីនេះព្រោះការប្រកួតនៅអេស្ប៉ាញគឺពិតជាល្អវាមិនល្អសម្រាប់គាត់នោះទេចំពោះការចាក់ចិញ្ចឹមរបស់ខ្ញុំពី Juventus ប៉ុន្តែគាត់បានប្រាប់ខ្ញុំថាគាត់គិតថាខ្ញុំអាចមានភាពរីករាយច្រើនជាមួយនឹងក្រុមខ្លាំងដូចជាក្រុមបាទាត់នៃមេនបុនបាសេឡូណាបាននេះគឺជាការនិយាយរបស់កីឡាករខ្សែបម្រើមីរលីមចៃនិកប្រតិកម្មសាព័ត៌មាន Mondo Deportivo ថាតារាឆ្នើមគ្រីស្ទីណូរ៉ូណាល់ដូក៏ជាអ្នកដែលជំរុញទឹកចិត្តឲ្យគេផ្លាស់មកកាន់ទឹកដីខេមនូផងដែរសូមអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់យើងប្រសិនបើមានកំហុសខុសឆ្គងនៅក្នុងការអានអត្ថបទព័ត៌មានកីឡាទាំងអស់នេះនៅត្រង់ចំណុចណានោះក៏សូមមេត្តាអធិស្ឋានផងដែរជាចុងក្រោយក៏សូមបងប្អូនកុំភ្លេចជួយคลิกនៅលើពាក្យ Subscribe ក៏ដូចជាដែលរូបកណ្ដឹងផងដែរដើម្បីទទួលបាននូវវីដេអូអត្ថបទព័ត៌មានកីឡាថ្មីៗបន្ថែមទៀតជារៀងរាល់ថ្ងៃអំពី Channel YouTube របស់យើងខ្ញុំសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ។